បាទបងប្អូនប្រិយមិត្តយើងឥឡូវតាហ៊ានថៃមកទៀតហើយមកពាត់បន្លាលួសបាទចូលមកលើទឹកដីកម្ពុជាទៀតហើយបាទមកច្រើនមែនទែនបាទលើកនេះបាទនៅថ្ងៃនេះថ្ងៃពុធទី17ខែកញ្ញាឆ្នាំ2025បាទសិតតែប្រដាប់អាវុធទាំងអស់បាទប្រិយមិត្តយើងហើយបងប្អូនប្រជាពលរដ្ឋខ្មែរយើងមានតែដបងសម្រាប់ឆ្កឹះបាទឆ្កឹះនឹងឆ្កឹះបន្លាលួសបាទយើងឃើញហើយបាទលួសបន្លាកំពុងតែធ្វើការចង់រាយបន្លាលួសទៀតហើយប្រិយមិត្តយើងបាទហើយបងបងសមត្ថកិច្ចទាហានកម្ពុជាយើងគឺអត់មានអាវុធក្នុងដៃទេបាទសូមជឿអត់មានអាវុធក្នុងដៃទេហើយពួកមកសិតតែលបាំងសិតតែដបងអាដបងរុញបងអីមកទាំងអស់ណាប្រិយមិត្តយើងនេះបាទអរគុណមែនទែនប្រិយមិត្តយើងសម្រាប់ការតាមដានចេញពីផេកក្តាមក្រហមប៉ុស្តិ៍ឈូនិងកែផ្លូវញូផងដែរវត្តមានខ្ញុំអាស្រ័យហៀងកំពុងតែមានវត្តមាននឹងការផ្សាយផ្ទាល់នៅភូមិព្រៃច័ន្ទបាទកន្លែងនេះស្រុកអូបៃចន់ទេបងឯងអស្រុកអូជ្រៅបាទស្រុកអូជ្រៅទឹកដីនៅខេត្តបន្ទាយមានជ័យបាទប្រិយមិត្តយើងបាទនេះបងប្អូនយើងឃើញហ្នឹង មុខចោលបាទមុខចោលមើលមុខចោលមើលហើយបាទចោលឆ្លៀនពៀនសៀមបាទហ៊ានបំពេញមកលើទឹកដីកម្ពុជាបាទមិញផ្ទុះសរាយគ្នាជាមួយប្រជាពលរដ្ឋយើងមកប្រាវរវាយប្រជាពលរដ្ឋទៀតបាទប្រិយមិត្តយើងបាទរវាយប្រជាពលរដ្ឋខ្មែរយើងទៀតយើងឃើញហ្នឹងបាទពេញបាទពេញចកាទាំងអស់បាទនេះបងបងសមត្ថកិច្ចយើងទាហានខ្មែរយើងការពារបាទនៅប្រជាពលរដ្ឋខ្មែរបាទខ្លាចទាហានសៀមបាទទាហានថៃចោលឆ្លៀនពៀនបាទចាប់បាទបងប្អូនប្រជាពលរដ្ឋខ្មែរយើងផងដែរប្រិយមិត្តយើងបាទបងប្អូនយើងឃើញស្រេចហើយនេះបាទប្រិយមិត្តយើងមកចាលះនេះគឺរោពាត់បលាលួសបាទចូលមកលើទឹកដីកម្ពុជាទៀតហើយបាទមិញផ្ទុះសរាយគ្នាមកប្រាវបាទជាមួយនឹងប្រជាពលរដ្ឋខ្មែរយើងប្រជាពលរដ្ឋខ្មែរយើងគ្មានកំភ្លើងគ្មានអាវុធក្នុងដៃបាទតែយើងខ្មែរយើងសមត្ថកិច្ចខ្មែរយើងគឺគ្មានអាវុធនៅក្នុងដៃទេប្រិយមិត្តយើងបាទមានតែតាហ៊ានសៀមតែប៉ុណ្ណោះគឺមានអាវុធបាទទាំងវែងទាំងខ្លីបាទមានទាំងដបងមានទាំងលបាំងបាទដែលបំពេញមកលើទឹកដីកម្ពុជាបាទមិញនឹងផ្ទុះសរាយគ្នាបាទរោវាយបាទរោវាយនៅប្រជាពលរដ្ឋកម្ពុជាថែមទៀតបាទប្រិយមិត្តយើងនេះបាទបាទជូតកាមេរ៉ាទីសិនបងប្អូនប្រិយមិត្តបាទនេះពុកម៉ែបងប្អូនប្រិយមិត្តយើងឃើញស្រេចហើយនេះប្រិយមិត្តយើងនេះបាទសិតតែលបងបាទសិតតែបងបាទសិតតែនាងបាទមានធានខ្លះគឺកាន់កាភ្លើងបាទកាន់កាភ្លើងអាវុធបាទសឹងគ្រប់ដៃបាទប្រិយមិត្តយើងសំណូមពរដល់អង្គការសហប្រជាជាតិបាទជួយកម្ពុជាផងជួយប្រជាពលរដ្ឋកម្ពុជាផងបាទហើយខ្ញុំបាទក៏ណិតដែរបងបងទាហានការពារជាតិបាទការពារទឹកដីខ្មែរបងបងសមត្ថកិច្ចបាទការពារទឹកដីកម្ពុជាបាទដែលគាត់មកនេះគ្មានកាភ្លើងគ្មានអាវុធក្នុងដៃទេប៉ុន្តែទាហានសៀសារកងភ្លើងថ្ងៃពេកហើយខ្ញុំកាន់កាមេរ៉ានេះมันបានដាក់ម៉ៃដាក់អីមកទេបាទប្រិយមិត្តយើងនេះដោយសារបញ្ញាបញ្ញាពេកប្រិយមិត្តយើងក៏តាចូលមកហើយរត់មកជ្រូបាទខ្លាចមិនតាន់បាទនេះបងប្អូនប្រិយមិត្តយើងរាប់រយអ្នកតែម្ដងប្រិយមិត្តយើងដកថយបាទដកខ្លះហើយបាទនោះប្រជាពលរដ្ឋខ្មែរយើងកំពុងតែខំពុះពៀបាទរាល់ឧបសគ្គនោះបាទបាទពុះពៀរាល់ឧបសគ្គបាទហើយបងប្អូនខ្មែរយើងហ្នឹងបាទប្រយ័ត្នផងដែរប្រយ័ត្នតែវាចាប់ទៅបាទបាទប្រយ័ត្នដល់បងប្អូនយើងប្រយ័ត្នចាប់ទៅបាទនេះហើយដបងប្រជាពលរដ្ឋមិនទុកវាយវាទេគឺទុកឆ្កឹះបន្លាលួសចាញ់បាទទុកឲ្យឆ្កឹះបន្លាលួសចាញ់បាទនេះបងប្អូនប្រិយមិត្តយើងនេះបាទប្រជាពលរដ្ឋយើងចេះជួយគ្នាណាបាទគ្មានបានរស់ស៊ីរស់អីទេបាទរវល់តានេះបាទមកឆ្លៀនពីហ្នឹងឯងបាទរវល់តាមកឆ្លៀនពីហ្នឹងឯងបាទមានបានរស់ស៊ីរស់ទុករស់ដាក់អីទេបាទបងបងទាហានយើងក៏គ្មានបានសារៈដែរបាទដោយសារនេះគូកើរហូតបាទនៅមិនសុកបក់មិនឡើយឥឡូវចាប់ដើមនេះបាទចាប់ដើមខៃនេះបាទចាប់ដើមខៃររេប្លាលួនេះបាទនេះដោតចរឹងនេះចាប់ដើមដោតចរឹងរលេប្លាលួទៀតនេះបាទឥឡូវបងប្អូនយើងមើលចុះបាទនៅភូមិព្រៃច័ន្ទបាទស្រុកអូជ្រៅទឹកដីនៅខេត្តបន្ទាយមានជ័យបាទដីកម្ពុជាទេបងបងអើយបងបាទប្រជាពលរដ្ឋខ្មែរយើងក៏ចេះឈឺចាប់ដែរបាទប្រជាពលរដ្ឋខ្មែរក៏ចេះឈឺចាប់ហ៎បងណាបាទបើសិនណាបងអាចទៅវិញបានបងទៅបាទដីខ្មែរបងដីខ្មែរប្រជាពលរដ្ឋខ្មែរឈឺចាប់ណាស់បងបាទប្រជាពលរដ្ឋខ្មែររស់នៅរាប់ឆ្នាំណាបងណាបាទបងជើញទៅវិញបានបងជើញចោលបងបាទខ្ញុំដឹងតែក្នុងហ្នឹងក៏មានទាហានសរិនយើងដែរបាទសិតតែខ្មែរយើងទេបាទ បងអាចទៅបានបងជើញចោលបងបាទឥឡូវរកផ្ទុះស្រ័យគ្នាទៀតហើយប្រិមិត្តយើងនេះបាទបាទកាទេបងបងសមត្ថកិច្ចយើងកំពុងតែការពារបងបងប្រជាប្រដ្ឋខ្មែរយើងទាហានខ្មែរយើងកំពុងតែការពារប្រជាប្រដ្ឋខ្មែរយើងណាបាទនេះប្រិមិត្តយើងនេះបាទអត់តន់ដកថយទេប្រិមិត្តបាទអើយដល់កឲ្យប្រិមិត្តហើយបាទមិនដឹងថាធ្វើម៉េចទេបាទបងអើយបងទៅវិញបានជើញចោះបងបងប្អូនកម្ពុជាយើងចេះឈឺចាប់បងទឹកដីកម្ពុជាមិនទឹកដីផនសៀមទេបងជើញបងជើញបាទហើយបើបងប្អូនយើងខ្មែរសរិនរស់នៅទឹកដីថៃបាទបងចេះឈឺចាប់អត់បាទបងចេះឈឺចាប់ទេខ្មែរយើងចេះឈឺចាប់ណាស់បាទទឹកដីផនកម្ពុជាខ្មែរយើងធ្លាប់រស់នៅរាប់សិបឆ្នាំបាទជើញបងនេះបងប្អូនប្រិមិត្តយើងចោលឆ្លៀនពៀនសៀមបំពេញមកលើទឹកដីកម្ពុជាបាទប្រជាពលរដ្ឋកម្ពុជាយើងអត់មានអាវុធនៅក្នុងដៃទេបាទទាហានកម្ពុជាយើងអត់មានអាវុធនៅក្នុងដៃទេបាទទាហានកម្ពុជាសមត្ថកិច្ចកម្ពុជាយើងគឺអត់មានអាវុធនៅក្នុងដៃទេប៉ុន្តែបងបងសត្វអាវុធបាទអាវុធវែងអាវុធខ្លីបាទឥឡូវផ្ទុះទៀតហើយនោះបាទឆ្លោះគ្នាវងវាងវងវាងទៀតហើយបាទនេះ បងដោះអីហើយដោះអីបាទនេះឥឡូវចាប់ដើមនេះណាបាទនេះចាប់ដើមរេផ្លាលួទៀតហើយណាបាទក្នុងក្រុងនោះស្អីគេក្នុងក្រុងនេះក្រុងនេះក្រុងអីគេក្រុងអីគេតែពី3ក្រុងបាទអត់ដឹងចង់រាយទេបងប្អូនប្រិមិត្តជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពដែលផងដែរខ្ញុំបាទស្រីហៀងបាទកំពុងតែមានវត្តមាននៃការផ្សាយផ្ទាល់ចេញពីភូមិព្រៃច័ន្ទបាទស្រុកអូជ្រៅទឹកដីនៃខេត្តបន្ទាយមានជ័យបាទយើងឃើញថាទាហានសៀមចោលឆ្លៀនពៀនសៀមអំពៀនមកលើទឹកដីកម្ពុជាបាទរេបលាលួសមកលើទឹកដីកម្ពុជាទៀតហើយអឺអឺបងបងអើយបងបងទាហានសៀមបាទនៅក្នុងហ្នឹងក៏ខ្ញុំនឹងមានខ្មែរសរិនចេះស្ដាប់ខ្មែរដែរបាទបាទចេះស្ដាប់ខ្មែរដែរបងសូមអញ្ជើញទៅវិញចុះទឹកដីនេះទឹកដីកម្ពុជាស្អីគេខ្លាំងលើបាទមកពៀនមកលើទឹកដីកម្ពុជាឲ្យមកមកស្អីទៀតបាទនេះ ចិត្តចិត្តចិត្តនិយាយបាទចាប់ផ្ដើមរេបងប្អូនទេបាទនិយាយស្រួលអត់ស្ដាប់ទេពួកអានេះទៅវាយក្បាលវាបាច់ក្តោបាទនិយាយស្រួលអត់ស្ដាប់ទេដោយសារកងពលិថ្ងៃពេកបាទប្រិមិត្តយើងបាទទូរស័ព្ទក៏មិនសូវច្បាស់អរគុណមែនទែនប្រិមិត្តយើងសម្រាប់ការតាមដានចេញពីព្រៃក្តាមរបស់ឈូនិងកេផ្លែញូផងដែរប្រិមិត្តបាទនេះបងប្អូនប្រិមិត្តយើងនេះមកទៀតហើយច្រើនណាស់បងប្អូនយើងបាទរាប់រយនាក់បាទតាំងខាងនេះតាំងខាងនោះរាប់រយនាក់បាទមានកាភ្លើងមានអីកាន់មកទៀតបាទកាភ្លើងខ្លីដាក់គ្រប់ចកេះតែម្ដងបាទមានទាំងដបងបាទមានទាំងលបាំងបាទប្រជាពលរដ្ឋខ្មែរមានទាំងមានតែដបងទេដើម្បីឆ្កឹះបលាលួសដែលចោលឆ្លៀនពៀនសៀមហ៊ានរាយបលាលួសមកលើទឹកដីកម្ពុជាឥឡូវចាប់ដើមរាយហើយបាទឥឡូវចាប់ដើមរាយខាងក្រោយបាទរាយពីក្រោយវិញរាយពីក្រោយបាទអត់ទេរាយពីក្រោយយើងស្រួលយើងច្រានទៅច្រានទៅតាក់បលាលួសនឹងបណ្ដោយដួលលើបលាលួសនឹងបណ្ដោយបាទដួលលើបលាលួសខ្លួនឯងរាយពីក្រោយបាទឈឺចិត្តហើយបងប្អូនប្រិមិត្តយើងក្នុងនាមខ្ញុំអ្នកសារព័ត៌មានបាទក្តាមក្រហមបាទនឹង KH បាទឈឺចាប់ណាស់ដែលហ៊ានបំពេញមកលើទឹកដីកម្ពុជាបាទបងប្អូនវាយើងមើលតោះបាទសមត្ថកិច្ចកម្ពុជាយើងអត់មានកំភ្លើងក្នុងដៃទេណាបាទមើលចុះបាទអត់មានកំភ្លើងក្នុងដៃទេសមត្ថកិច្ចបាទទាហានកម្ពុជាយើងបាទកងទ័ពកម្ពុជាយើងគឺអត់មានសមត្ថអត់មានកំភ្លើងនៅក្នុងដៃទេប៉ុន្តែមកនេះមកដើម្បីការពារប្រជាពលរដ្ឋខ្មែរយើងខ្លាចចោលសៀមបាទទាហានសៀមចាប់ប្រជាពលរដ្ឋខ្មែរយើងយកទៅបាទប្រិមិត្តយើងបាទបាទ ឥឡូវបងប្អូនយើងនេះមើលចោលបងបាទបាទមិនដឹងនិយាយស្អីទេបាទស្ដាប់បានទេបងប្អូនប្រិមិត្តយើងនេះ ឯងខយ ឥឡូវរេរេរយណារេរយទេចាញ់បាទអើយកាមេរ៉ានេះមកតមុខសោះបាទវាអត់សូវច្បាស់ទេកាមេរ៉ាបាទប្រិមិត្តយើងទូរស័ព្ទខ្ញុំបាយអស់ហើយបាទខំសំលុយថែមទិញទូរស័ព្ទថ្មីបាទទូរស័ព្ទខ្ញុំបាយអស់បាទកាមេរ៉ាអីខូចអស់ហើយបាទរឿងនេះតិចបាទនេះលួសបានឡាទានសៀមរាយបាទប្រជាពលរដ្ឋខ្មែរយើងទាញមកខ្លាយលក់អេចាយហើយបាទណាបាទ បាញ់បាញ់បាញ់ អូយវាបាញ់ហើយបាទវាបាញ់ហើយបងប្អូនប្រិមិត្តយើងឥឡូវវាបាញ់បាទវាបាញ់ហើយលើផ្សាយ ហ៊ានបាញ់ប្រជាជន បាទឥឡូវទានសៀមបាញ់ប្រជាជនណាប្រិមិត្តយើងបាទទានសៀមបាញ់ប្រជាជនណាបាញ់ប្រជាជនខ្មែរហើយបាទបាទនេះបងប្អូនប្រិមិត្តយើងបាទចូលដែរដបងបងប្អូនប្រិមិត្តយើងឥឡូវវាបាញ់ហើយវាចាប់ដើមបាញ់ហើយប្រិមិត្តណាប្រិមិត្តយើងបាញ់បាញ់ហ្នឹងហើយបាទឥឡូវវាចាប់ដើមបាញ់ហើយប្រិមិត្តយើងឥឡូវវាបាញ់ហើយបាទវាបាញ់ហើយបងប្អូនប្រិមិត្តយើងបងប្អូនចាត់បងផ្សេងឆ្លោះឥឡូវវាចាប់បានបាញ់ប្រជាពលរដ្ឋខ្មែរយើងហើយបាទវាបាញ់ហើយប្រិមិត្តយើងបាញ់ផ្សែងហើយបាញ់ផ្សែងពលមកហើយបាញ់ទៅពោទៅពោទៅពោ